អូកាសៈមយង្ខន្ធេវិសង្ឃិសង្ខាខណ្ណៈហើយយៈទេសារណេណាសហបញ្ចសីលានិយាចាមៈទុតិយំពេមច្ចំខន្ធេវិសង្ឃិសង្ខាខណ្ណៈហើយយៈទេសារណេណាសហបញ្ចសីលានិយាចាមកយកពុះហើយទៅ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 អត់មកតាមពីព្រោះក្រៃមិនហើយអត់មកមកព្រះទៅទៅចោះក្រៃដាក់ដៃធំតែគំលងយកក្រៃទៅទីក៏ទុកអស់ហើយដល់ហើយនេះតែគំលងក្រៃនេះយកមកបងតមុនណាបាទគុកបាទតាជួយរស់មកលរណាបាទអាលុសាំទៅកាត់លុយអើយគុកបាទតាជួយទៅមិនតម្លែងត្រង់តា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 ពុទ្ធកាលោកយ៉ាងគេហៅថាកាលោកចាំព្រះចារណាកានអេអានឹងមិនហៅគេទៅនេះវាធំបងហ្នឹងហើយទៅគេក៏ធំមិនទៅអាតែចូលលោកអញមិនទេមកយំណាបងតាំងវិឈប់ពូតាំងវិឈប់ភាសាមកនេះស្អាតពុទ្ធកាលោកយ៉ាងគេហៅថាកាលោកថ្ងៃនេះណារងនេះស្រែណាក៏ស្រែអញដីអញវិញទៀតអញបាទបានចារណាជោគថាយកចិត្តស្រោអបាយចិត្តស្រោចិត្តស្រោខ្ញុំថាចាំមកស៊ីកាពុនបងអត់ឃើញបាទបាទចាំតែបងកលុំទៅឯកា80តុកអូមកឃើញនេះ80តុកទូទេយ៉ាងទៅបាត់ថាមិនថាណាជាតិមានណាមកថានឹងដាក់ចិត្តទីចូលមុនណាអាចទៅសុំបាយមកណាបាទរងាទូទេយ៉ាងទៅហើយមកយីរ៉ៃហើយមកយីរ៉ៃអត់តន្ទៀងអត់តន្ទៀងហើយខកការងារប្រតិការខ្ញុំចាំផ្ទះគេយោបាទអញ្ចឹងមិនអាចសន្និដ្ឋានបានចាហាន់មែនដើរមើលទៅអាដៃគ្មានជាពាក្យណាមករៀលហេហាន់មកហូរហើយមានបំដីច្រើននៅខាងកើតអីឯងមើលពីដើមមកផឹកកណ្ដាលដល់វាឃើញអូនេះផឹកអានីលមើលមើលដល់មើលសាច់វាឥឡូវវាប្រកល់សាច់ក្បាត់ឲ្យអាដែរហើយអញខ្លួនឯងសាច់ក្បាត់មុនជន់ហ្នឹងអត់ឋានហ្នឹងហឹកសាច់ក្បាត់អាដែរហើយនឹងនេះអញទៅយកនេះសាច់ក្បាត់ដែរបាទចាំបានយកបងអាណាទៅតាមតាមវេរៈបាទីបច្ឆាបច្ឆាតាមាភិយាមេ
សិលាធម៌លោកអវេរមនុស្សថាបកទេវសម្មាធិយាមនុស្ស